ឬរបស់ខ្ញុំកាក់ខ្ញុំការអនុវត្តល្អរបស់ខ្ញុំជីវភាពខ្ញុំប្រសើរឡើងមុនពេលចូលកម្ពុជាបាទនេះខ្ញុំជាកសិករដែលប្រើប្រាស់តែកសិកម្មតាមទម្លាប់ ក្រោយពីចូលកម្ពុជាបាទនេះខ្ញុំបានរៀនសូត្រពីក្នុងកម្ពុជាដែលគេផ្ដល់ឲ្យនឹងឲ្យចេះរៀបចំកម្មតាមរៀបបបថ្មីហើយនឹងជាពិសេសគឺកម្មតាមបាយធម្មជាតិខ្ញុំចូលកម្ពុជាបាទនេះរយៈពេល2ឆ្នាំហើយខ្ញុំធ្វើផិតអំបោះមេខ្ញុំចេញមកពីតែខ្មៅរបៀបបបនៃការធ្វើផិតអំបោះទី1គឺហ្វាមរយៈរបស់វាមានអាចារ្យណាដើមកៅស៊ូដូចមួយ100គីឡូជាងដាក់កន្ទក់នឹង 10 គីឡូហើយនឹងកំបោរថ្មមួយគីឡូហើយនឹងផ្កាយដំណាប់មួយគីឡូបាទហ្នឹងជារូបមន្តរបស់វាយើងយកមកឆាលាយផ្អាប់វារយៈពេល 3 ថ្ងៃយើងផ្អាប់ទឹកឲ្យល្មមហ្នឹងបីថ្ងៃហ្នឹងហើយបាទយើងចាប់ស្រោចចូលក្នុងថងហើយចូលក្នុងថងហើយបាទយើងយកទៅចំហុយចំហុយនឹងរយៈពេល 3 ម៉ោងទើបយើងយកត្រង់មកទុករយៈពេល មួយយប់ដើម្បីឲ្យត្រជាក់ព្រោះយើងចូលមេហើយយើងទុកអាប់ទុករយៈពេល1ខែទៀតអាហ្នឹងយើងអាចយកចូលក្នុងរោងមកដោះបានរកផិតវាមានបញ្ហាខ្លះដែរដូចជាណាដូចមានថាបើថាធាតុកាសវាអត់ល្អវាមានខ្យល់ខ្លាំងអាហ្នឹងវាមានការហួតខូចដែរខូចមួយថ្ងៃពីរថ្ងៃហ្នឹងទៅដល់ពេលវាធាតុកាសល្អត្រាក់មកវិញមកវាដោះការថ្មីវិញហើយ ការប្រមូលផលរបស់ផិតរបស់គឺដល់ពេលរយៈពេលដែលវាចេញហើយយើងអាចប្រមូលផលរាល់ថ្ងៃប៉ុន្តែបើអាហ្នឹងរយៈពេល3ខែបានអស់ហើយក្នុងមួយថ្ងៃនឹងវាចេញអត់ទាន់យ៉ាទៀងទេប៉ុន្តែបើយើងវាយជាថេដូចថាក្នុងរយៈ 2,000 ដុំហ្នឹងយើងវាយត្រឹមតែថ្ងៃ10%ហ្នឹងថារៀងមួយថ្ងៃបាន 4-5 ម៉ឺន អីចឹងក្រោយពីខ្ញុំចូលកម្រងប៉ាឌីមកខាងបច្ចេកទេសកសិកម្មហ្នឹងបានរៀង បានលើសមុនមួយកម្រិតតែព្រោះខ្ញុំយល់ដឹងច្រើនពីកសិកម្មហ្នឹងព្រោះអីក្នុងគម្រោងហ្នឹងបានគេបង្រៀនគ្រប់ផ្នែកមកហើយនឹងជាពិសេសគឺឲ្យកសិករកសិករគាត់ស្វែងយល់គ្នាគឺអាចឲ្យដោះស្រាយពីថាយើងមានគុណសម្បត្តិអីថានៅក្នុងការធ្វើកសិកម្មហ្នឹងយើងអាចឆ្លួរគ្នាទៅវិញទៅមកបាននៅពេលឆ្នាំម្ដងហើយយើងអាចជុំគ្នា